ដេញតាមការពិតតែមិនដេញតាមចិត្តរបស់អ្នកដទៃឡើយតែអ្នកធ្លាប់មានអារម្មណ៍ថាហត់នឿយផ្លូវចិត្តដែរទេនៅពេលដែលអ្នកត្រូវខំប្រឹងញញឹមដើម្បីលាក់បាំងពីការពិតដើម្បីចងផ្គប់ចិត្តមនុស្សជុំវិញខ្លួនរហូតដល់បាត់បង់អត្តសញ្ញាណដើមរបស់ខ្លួនឯងការរស់នៅដែលរត់តាមការវិតម្លៃនិងការចង់បានរបស់អ្នកដទៃវាគឺជាគុកគ្មានជញ្ជាំងមួយដែលរឹតបន្តឹងសេរីភាពនៅខាងការគិតនិងដកហូតយកសន្តិភាពផ្លូវចិត្តរបស់អ្នកជារៀងរាល់ថ្ងៃយ៉ាងសាហាវបំផុតជំនួសឲ្យការចំណាយពេលវេលាដ៏មានតម្លៃទៅហែកហួរផ្លូវចិត្តរបស់ខ្លួនឯងដើម្បីតម្រូវចិត្តមហាជនការដែលងាកមកប្រឹងប្រែងកសាងសមត្ថភាពខ្លួនឯងដោយស្ងៀមស្ងាត់និងហ៊ានប្រឈមមុខទៅលើសេចក្តីពិតប្រាកដរបស់ខ្លួនឯងនោះទើបជាអាវុធដ៏មុតស្រួចបំផុតនៅក្នុងការរំដោះសេរីភាពនៃជីវិតដើម្បីកុំឲ្យខាតពេលវេលាយូរតោះឲ្យលើយើងទៅស្ដាប់អំពីសម្រង់ចិត្តសាស្ត្រចំនួន40ឃ្លាដែលបង្ហាញពីភាពស្ងប់ស្ងាត់ដែលពោរពេញទៅដោយការតស៊ូនិងការប្រកាន់ខ្ជាប់នៅគោលការណ៍ដេញតាមការពិតតែមិនដេញតាមចិត្តអ្នកដទៃនេះដែលវានឹងជួយអ្នកឲ្យតាក់ទាញបាននូវភាពជោគជ័យជាក់ស្ដែងនិងកិត្តិយសដ៏ថ្លៃថ្នូរដែលគ្មានអ្នកណាអាចឆក់យកនិងបំផ្លាញវាបាននោះទេ 1. ការពិតអាចធ្វើឲ្យអ្នកឯកោមួយគ្រាតែការរស់នៅដើម្បីតែតម្រូវចិត្តគេនឹងធ្វើឲ្យអ្នកបាត់បង់ខ្លួនឯងមួយជីវិតការឈរនៅលើគោលការណ៍នៃសេចក្តីពិតវាតែងតែទាមទារនូវភាពក្លាហាននៅក្នុងការប្រឈមមុខនឹងភាពឯកោមនុស្សភាគច្រើនតែខ្លាចការស្អប់ខ្ពើមទើបសុកចិត្តបោះបង់គោលជំហររបស់ខ្លួនឯងដើម្បីផ្គប់ចិត្តមនុស្សជុំវិញខ្លួនប៉ុន្តែតាមជ្រុងចិត្តសាស្ត្រការដែលបន្តធ្វើបែបនេះវានឹងធ្វើឲ្យបុគ្គលនោះរស់នៅក្នុងសភាពតានតឹងនិងលែងស្គាល់ពីតម្លៃពិតរបស់ខ្លួនឯងទៀតហើយជាឧទាហរណ៍ជាក់ស្ដែងប្រសិនបើអ្នកហ៊ានបដិសេធមិនចូលរួមវងផឹកស៊ីជាមួយនឹងមិត្តភ័ក្តិព្រោះអ្នកចង់រក្សាសុខភាពរបស់ខ្លួនឯងអ្នកប្រហែលជាត្រូវគេថ្នាំងថ្នាក់ចិត្តដាក់នៅថ្ងៃនោះយ៉ាងណាមិញការដែលអ្នកហ៊ានជ្រើសរើសយកការពិតនិងសេចក្តីសុខខ្លួនឯងបែបនេះវានឹងជួយសង្គ្រោះរាងកាយរបស់អ្នកអំពីជំងឺផ្សេងៗនៅថ្ងៃខាងមុខហើយទីបំផុតអ្នកនឹងទទួលបាននូវការគោរពចំពោះខ្លួនឯងហើយតាក់ទាញបានមិត្តល្អដែលយល់ពីអ្នកពិតប្រាកដដូច្នេះការជ្រើសរើសយកការពិតបើទោះបីជាលំបាកនៅក្នុងដំណាក់កាលដំបូងក៏វាជាផ្លូវតែមួយគត់ដែលនាំទៅរកសន្តិភាពផ្លូវចិត្តដ៏បរិសុទ្ធផងដែរ 2. កុំបដូរការគិតរបស់អ្នកដើម្បីទិញស្នាមញញឹមសប្បនិមិត្តពីអ្នកដទៃឃ្លានេះវារំលេចពីតម្លៃនៃភាពស្មោះត្រង់ចំពោះខ្លួនឯងដែលនេះគឺជាគ្រឹះនៃការរស់នៅប្រកបដោយសេចក្តីថ្លៃថ្នូរការព្យាយាមផ្លាស់ប្ដូរអត្តសញ្ញាណរបស់ខ្លួនឯងដើម្បីតែចង់ឲ្យគេចូលចិត្តវាគឺជាការបំផ្លាញទំនុកចិត្តផ្លូវចិត្តខ្លួនឯងយ៉ាងធ្ងន់ធ្ងរបុគ្គលដែលតែងតែរត់តាមការពេញចិត្តពីអ្នកដទៃនឹងត្រូវរស់នៅក្នុងគុកនៃភាពភ័យខ្លាចចំពោះការរិះគន់ជានិច្ចជាឧទាហរណ៍ជាក់ស្ដែងនៅក្នុងកន្លែងធ្វើការអ្នកសុខចិត្តនិយាយយល់ស្របតាមមេកោយទាំងដែលដឹងថាគម្រោងនោះវាមានបញ្ហាហើយដើម្បីតែចង់ឲ្យគេសប្បាយចិត្តការធ្វើបែបនេះវាអាចនឹងធ្វើឲ្យគេញញឹមដាក់អ្នកនៅថ្ងៃនេះតែវានឹងផ្ទុះជាបញ្ហាធំដែលធ្វើឲ្យខូចខាតទៅដល់ស្ថាប័នទាំងមូលនៅពេលក្រោយផ្ទុយទៅវិញការហ៊ានបង្ហាញពីការពិតដោយសុជីវធម៌ទើបអាចរក្សាបាននូវសុវត្ថិភាពនិងការអភិវឌ្ឍពិតប្រាកដជារួមស្នាមញញឹមដែលកើតចេញពីការលាក់បាំងអំពីការពិតវាមិនអាចយកមកជំនួសកិត្តិយសនិងភាពស្ងប់ស្ងាត់នៅក្នុងចិត្តបាននោះឡើយ 3. ការនិយាយការពិតវាគឺជាការដោះលែងខ្លួនឯងចំណែកឯការយកចិត្តគេវាគឺជាការចងខ្លួនឯងបន្ទុកផ្លូវចិត្តដែលកើតចេញពីការព្យាយាមផ្គប់ចិត្តអ្នកដទៃវាខុសពីការពិតជាក់ស្ដែងរាល់ពេលដែលយើងកុហកដើម្បីផ្គប់ចិត្តនរណាម្នាក់ខួរក្បាលរបស់យើងនឹងត្រូវធ្វើការធ្ងន់ដើម្បីចងចាំនៅរឿងប្រឌិតទាំងនោះការបន្តសាងរបាំងคล้ายៗនេះយូរទៅវានឹងប្រែក្លាយទៅជាចំណងមួយដែលរឹតបន្តឹងសេរីភាពនៃការគិតរបស់យើងជាឧទាហរណ៍ប្រសិនបើយើងមិនចូលចិត្តមុខវិជ្ជាពេទ្យតែសុខចិត្តទៅរៀនដើម្បីផ្គប់ចិត្តឪពុកម្ដាយនោះយើងនឹងត្រូវរងទុក្ខផ្លូវចិត្តជារៀងរាល់ថ្ងៃនៅពេលដែលយើងទៅសាលានៅពេលដែលយើងហ៊ានបដិសេធនិយាយការពិតអំពីក្តីសម័យពិតប្រាកដរបស់ខ្លួនឯងបើទោះបីជាមានការខកចិត្តពីគ្រួសារដំបូងក៏ដោយក៏យើងបានដោះលែងខ្លួនឯងពីសម្ពាធផងដែរការរស់នៅជាមួយខ្លួនឯងនឹងធ្វើអ្វីដែលខ្លួនឯងស្រឡាញ់ទើបអាចបង្កើតបាននូវភាពជោគជ័យដ៏អស្ចារ្យពិតប្រាកដសរុបមកការជ្រើសរើសសេចក្តីសុខពិតវាគឺជាការកាត់ផ្ដាច់នៅច្រវាក់នៃភាពតានតឹងដើម្បីរស់នៅក្នុងសេរីភាពដ៏ពេញលេញ 4. មនុស្សដែលគោរពការពិតមិនត្រូវការយល់ព្រមពីមនុស្សគ្រប់គ្នានោះទេ
ត្រង់នេះគេចង់សង្កត់ធ្ងន់ទៅលើភាពរឹងមាំនៃផ្លូវចិត្តដែលកើតចេញពីការជឿជាក់ទៅលើការពិតប្រកបដោយហេតុផលមនុស្សដែលខ្វះភាពជឿជាក់លើខ្លួនឯងគឺតែងតែត្រូវការគាំទ្រពីមនុស្សជុំវិញខ្លួនទើបមានអារម្មណ៍ថាមានសុវត្ថិភាពប៉ុន្តែអ្នកដែលមានកម្រិតបញ្ញាផ្លូវចិត្តខ្ពស់ពួកគេដឹងច្បាស់ថាការពិតមិនអាចប្រកែកបានដោយសារតែចំនួនរបស់អ្នកគាំទ្រនោះទេហេតុនេះការស្វែងរកសេចក្តីពិតវាគឺជាកម្លាំងដ៏មហិមាដែលមិនចាំបាច់ពឹងផ្អែកទៅលើការទះដៃអបអរសាទរពីអ្នកដទៃឡើយ 5. ការបដិសេធដោយការពិតប្រសើរជាជាងការយល់ព្រមដោយការលាក់ពុតឃ្លានេះវាបានបង្រៀនអំពីការដាក់ព្រំដែនដ៏ត្រឹមត្រូវនៅក្នុងទំនាក់ទំនងដើម្បីជៀសវាងការជឿចាប់នៅពេលក្រោយការយល់ព្រមធ្វើអ្វីមួយទាំងដែលខ្លួនឯងមិនចង់វាគឺជាទម្រង់មួយនៃការក្បត់ខ្លួនឯងនិងក្បត់ទំនុកចិត្តរបស់អ្នកដទៃដោយប្រយោលទង្វើបែបនេះវានឹងបង្កើតបានជាកំហឹងកប់ជ្រៅនៅក្នុងចិត្តដែលអាចនឹងបំផ្លាញទំនាក់ទំនងនៅពេលណាមួយជាក់ជាមិនខានជាឧទាហរណ៍មិត្តភក្តិម្នាក់សុំខ្ចីលុយអ្នកទាំងដែលអ្នកកំពុងតែខ្វះខាតហើយអ្នកសុខចិត្តឲ្យគេខ្ចីព្រោះខ្លាចគេខឹងហើយទីបំផុតអ្នកត្រូវរស់នៅទាំងវេទនាខ្វះលុយចាយហើយក៏ចាប់ផ្ដើមស្អប់មិត្តភក្តិម្នាក់នោះនៅក្នុងចិត្តយ៉ាងស្ងៀមស្ងាត់ប្រសិនបើអ្នកហ៊ានបដិសេធដោយប្រាប់ការពិតអំពីការលំបាករបស់អ្នកតាំងពីដំបូងអ្នកទាំងពីរនឹងមិនបាត់បង់មិត្តភាពដូចនេះឡើយចុងក្រោយការហ៊ាននិយាយពាក្យថាទេដោយផ្អែកទៅលើការពិតវាគឺជាការគោរពទាំងខ្លួនឯងនិងអ្នកដទៃយ៉ាងពិតប្រាកដ 6. ការពិតមានទម្ងន់ធ្ងន់តែវាមិនដែលធ្វើឲ្យអ្នកលិចលង់ដូចជាការកុហកដើម្បីយកចិត្តគេឡើយនេះគឺជាការប្រៀបធៀបសេចក្តីពិតទៅនឹងយុទ្ធការដែលជួយរក្សាលំនឹងនៃជីវិតបើទោះបីជាវាពិបាកទទួលយកក៏ដោយការកុហកដើម្បីផ្គាប់ចិត្តអ្នកដទៃឲ្យសប្បាយចិត្តវាប្រៀបបានទៅនឹងការសាងសង់ផ្ទះនៅលើគំនរខ្សាច់ដែលងាយនឹងបាក់ស្រុតបើទោះបីជាការពិតវាអាចធ្វើឲ្យយើងប្រឈមមុខនឹងបញ្ហាភ្លាមៗតែវាមិនបន្សល់ទុកនៅស្រមោលនៃភាពភ័យខ្លាចឡើយជាឧទាហរណ៍ម្ចាស់អាជីវកម្មម្នាក់ប្រាប់អតិថិជនដោយត្រង់ៗអំពីចំណុចខ្វះខាតនៃផលិតផលរបស់ខ្លួនជាជាងការពន្លើសអំពីគុណភាពនៃផលិតផលរបស់ខ្លួនការធ្វើបែបនេះអាចធ្វើឲ្យបាត់បង់អតិថិជនមួយចំនួននៅថ្ងៃនេះតែអ្នកដែលទិញទៅពិតជាទទួលបានរបស់ប្រើប្រាស់តាមការរំពឹងទុកពិតប្រាកដមែនភាពស្មោះត្រង់នេះនឹងកសាងកេរ្តិ៍ឈ្មោះដ៏រឹងមាំដែលជួយឲ្យអាជីវកម្មនោះឈរជើងបានយូរអង្វែងដូច្នេះទម្ងន់នៃការពិតគឺជាកម្លាំងរុញច្រានឲ្យយើងក្លាយជាមនុស្សម្នាក់ដែលមានទំនួលខុសត្រូវខ្ពស់នៅក្នុងសង្គម 7. កុំប្រើប្រាស់ពាក្យផ្អែមល្ហែមដើម្បីរុំខ្ចប់ការកុហកត្រូវប្រើប្រាស់ពាក្យការពិតបើទោះបីជាវាល្វីងក៏ដោយយើងមិនគួរប្រើសិល្បៈនៃការនិយាយស្ដីដើម្បីបិទបាំងនៅទង្វើមិនគប្បីឬបិទបាំងអំពីការពិតនោះទេមនុស្សជាច្រើនចូលចិត្តស្ដាប់ពាក្យសរសើរឬពាក្យផ្អែមល្ហែមទើបធ្វើឲ្យអ្នកខ្លះឆ្លៀតឱកាសប្រើវាដើម្បីកេងចំណេញឬដើម្បីយកចិត្តគេតាមការពិតពាក្យផ្អែមដែលគ្មានការពិតវាគឺជាថ្នាំពុលដែលសម្លាប់សមត្ថភាពនៃការគិតពិចារណារបស់មនុស្សបន្តិចម្ដងឧទាហរណ៍ជាក់ស្ដែងប្រធានក្រុមម្នាក់ចេះតែសរសើរកូនចៅថាធ្វើការបានល្អទាំងដែលការងារនោះមានកំហុសច្រើនព្រោះតែមិនចង់ឲ្យកូនចៅអាក់អន់ចិត្តហើយទីបំផុតកូនចៅនោះមិនបានអភិវឌ្ឍសមត្ថភាពរបស់ខ្លួនឯងឡើយហើយថែមទាំងធ្វើឲ្យក្រុមហ៊ុនធ្លាក់ចុះថែមទៀតផងប្រសិនបើប្រធាននោះហ៊ានរិះគន់ស្ថាបនាដោយប្រើការពិតបុគ្គលិកនោះច្បាស់ជាអាចកែប្រែនិងក្លាយជាមនុស្សពូកែជាងមុនដូច្នេះការប្រើប្រាស់ការពិតវាគឺជាឱសថបើទោះបីជាពិបាកលេបក៏ដោយតែវាអាចព្យាបាលជំងឺល្ងង់ខ្លៅបានយ៉ាងពូកែ 8. ការដើរតាមការពិតតែម្នាក់ឯងប្រសើរជាជាងការវង្វេងផ្លូវនៅក្នុងហ្វូងមនុស្សដែលរស់នៅក្នុងភាពលាក់ពុតប្រយោគនេះវាបានគូសបញ្ជាក់ពីតម្លៃនៃការធ្វើជាបុគ្គលស្វ័យភាពដែលមិនរងឥទ្ធិពលពីហ្វូងមនុស្សនៅក្នុងសង្គមមនុស្សពេលខ្លះការធ្វើតាមគ្នាដោយមិនខ្វល់ពីការពិតវាបានคล้ายទៅជាទម្លាប់មួយដែលងាយស្រួលបំផុតប៉ុន្តែការរស់នៅបណ្តែតបណ្ដោយតាមតែទម្លាប់សង្គមខុសឆ្គងនេះវាគឺជាការសម្លាប់ឧត្តមគតិនិងតម្លៃផ្ទាល់ខ្លួនដោយប្រយោលជាឧទាហរណ៍នៅក្នុងបរិយាកាសសិក្សាដែលសិស្សគ្រប់គ្នាលួចចម្លងវិញ្ញាសាមានតែសិស្សម្នាក់គត់ដែលសុខចិត្តប្រឡងដោយសមត្ថភាពពិតបើទោះបីជាធ្លាក់ក៏ដោយសិស្សរូបនោះអាចនឹងត្រូវបានគេសើចចំអកថាជាមនុស្សល្ងង់ដែលមិនចេះឆក់ឱកាសដូចគេប៉ុន្តែនៅពេលដែលឈានទៅដល់ការធ្វើការងារជាក់ស្ដែងសិស្សដែលប្រកាន់ភ្ជាប់ការពិតនោះទើបជាអ្នកដែលអាចដោះស្រាយបញ្ហាបានយ៉ាងពិតប្រាកដដូច្នេះភាពឯកានៅក្នុងសេចក្តីពិតគឺជាការបណ្ដុះនៅក្របពូជនៃភាពជាអ្នកដឹកនាំដ៏អស្ចារ្យ
9 មនុស្សដែលរត់តាមការពេញចិត្តពីគេពួកគេនឹងក្លាយជាទាសករនៃអារម្មណ៍របស់អ្នកដទៃជារៀងរហូតនេះគឺជាសម្រង់ទ្រឹស្ដីចេញពីចិត្តវិទ្យាដែលតាក់ទងទៅនឹងការញៀននៃការទទួលស្គាល់ validation addiction ដែលបង្កជាបញ្ហាផ្លូវចិត្តយ៉ាងធ្ងន់ធ្ងរនៅពេលដែលអ្នកដាក់តម្លៃខ្លួនឯងទៅលើការវាយតម្លៃរបស់អ្នកដទៃអ្នកនឹងបាត់បង់អំណាចនៅក្នុងការគ្រប់គ្រងជីវិតរបស់ខ្លួនឯងទាំងស្រុងរាល់សកម្មភាពរបស់អ្នកនឹងត្រូវបានកំណត់ដោយចម្លើយព្រមឬក៏មិនព្រមពីមនុស្សជុំវិញខ្លួនជាឧទាហរណ៍អ្នកលេងបណ្ដាញសង្គមម្នាក់ខំប្រឹងទិញសម្ភារៈថ្លៃៗដើម្បីថតរូបបង្ហោះគ្រាន់តែចង់បាន like ពីអ្នកដទៃនៅពេលដែលមិនមានអ្នកចាប់អារម្មណ៍បុគ្គលនោះក៏ធ្លាក់ទឹកចិត្តយ៉ាងខ្លាំងហើយមានអារម្មណ៍ថាខ្លួនឯងគ្មានតម្លៃការផ្ដោតទៅលើការពិតនៃជីវិតសាមញ្ញទើបអាចជួយឲ្យគេរួចផុតពីសម្ពាធនៃជំងឺអួតអាងទាំងនេះហេតុនេះការស្វែងរកតម្លៃពិតពីខាងក្នុងខ្លួនឯងនោះគឺជាកូនសោតែមួយគត់ក្នុងការបើកទ្វារគុកនៃអារម្មណ៍មួយនេះ 10. ភាពស្មោះត្រង់ចំពោះសេចក្តីពិតវាគឺជាខែលការពារដ៏ល្អបំផុតសម្រាប់ប្រឆាំងនឹងការបោកប្រាស់ទាំងឡាយមនុស្សដែលស្រឡាញ់និងប្រកាន់ភ្ជាប់ការពិតនឹងមិនងាយធ្លាក់ចូលទៅក្នុងអន្ទាក់នៃការបោកបញ្ឆោតឡើយជនខិលខូចតែងតែប្រើប្រាស់ភាពលោភលន់ឬចំណង់ចង់បានការសរសើររបស់មនុស្សធ្វើជានុយនៅក្នុងការតាក់ទាញប៉ុន្តែប្រសិនបើយើងតែងតែវិភាគរកហេតុផលពិតប្រាកដយើងនឹងអាចមើលធ្លុះនៅល្បិចកលទាំងនោះបានយ៉ាងងាយការពិតគឺជាពន្លឺដែលជួយបំភ្លឺផ្លូវកុំឲ្យយើងដើរធ្លាក់ចូលទៅក្នុងជ្រោះនៃសេចក្តីវិនាស 11. ការស្រឡាញ់នរណាម្នាក់យ៉ាងពិតប្រាកដគឺជាការហ៊ានប្រាប់ការពិតទៅកាន់ពួកគេមិនមែនជាការបិទបាំងដើម្បីកុំឲ្យគេខឹងនោះទេនេះវាបង្ហាញពីអត្ថន័យនៃក្តីស្រឡាញ់ដែលត្រូវផ្អែកទៅលើការស្ថាបនានិងការចង់ឲ្យភាគីម្ខាងទៀតមានភាពល្អប្រសើរឡើងការយល់ព្រមគ្រប់យ៉ាងដោយបិទបាំងពីកំហុសរបស់ដៃគូឬក៏មិត្តភ័ក្តិវាមិនមែនជាការការពារទេតែវាជាការបំផ្លាញអនាគតរបស់ពួកគេមនុស្សជាច្រើនខ្លាចបាត់បង់ទំនាក់ទំនងទើបសុកចិត្តអង្អែលខ្នងបើទោះបីជាដឹងថាពួកគេកំពុងតែដើរផ្លូវខុសក៏ដោយជាឧទាហរណ៍មិត្តរបស់អ្នកកំពុងតែញៀនល្បែងហើយអ្នកដឹងថានេះគឺជារឿងវិនាសតែអ្នកមិនហ៊ានហាមប្រាមពួកគេឡើយព្រោះខ្លាចពួកគេខឹងការប្រងើយកន្តើយបែបនេះនឹងធ្វើឲ្យមិត្តភ័ក្តិរបស់អ្នកធ្លាក់ខ្លួនទៅដល់ចំណុច0ហើយអ្នកក៏ខ្លាចជាអ្នកសំគំនិតដោយប្រយោលប្រសិនបើអ្នកហ៊ានប្រើការពិតដើម្បីដាស់តឿនបើទោះបីជាត្រូវឆ្លោះគ្នាពេលនោះក៏ដោយនោះទើបហៅថាជាមិត្តពិតប្រាកដដូច្នេះការពិតវាគឺជាភាសានៃក្តីស្រឡាញ់បរិសុទ្ធបំផុតដែលជួយសង្គ្រោះមនុស្សជាទីស្រឡាញ់របស់យើងបាន 12. តម្លៃរបស់អ្នកវាមិនស្ថិតនៅលើការទះដៃពីមហាជនទេតែវាស្ថិតទៅលើការគោរពការពិតរបស់ខ្លួនឯងឃ្លានេះគឺចង់ដាស់តឿនស្មារតីរបស់យើងឲ្យផ្ដោតទៅលើការកសាងតម្លៃពីខាងក្នុងជាជាងការពឹងផ្អែកទៅលើការអបអរសាទរពីខាងក្រៅនៅក្នុងយុគសម័យ Digital មនុស្សងាយនឹងយកចំនួនអ្នកគាំទ្រមកវាស់ស្ទង់ពីភាពជោគជ័យនិងតម្លៃរបស់ខ្លួនឯងនេះហើយគឺជាកំហុសឆ្គងផ្នែកចិត្តសាស្ត្រមួយដែលធ្វើឲ្យយើងងាយនឹងប្រែប្រួលអារម្មណ៍ទៅតាមមាត់របស់អ្នកដទៃដូច្នេះការរក្សាបាននូវភាពស្មោះត្រង់ចំពោះខ្លួនឯងវាគឺជាជ័យជំនះដ៏ធំបំផុតនៅក្នុងជីវិត 13. បាត់បង់ទំនាក់ទំនងដោយសារតែការពិតប្រសើរជាជាងការថែរក្សាចំណងដោយការភូតកុហកឃ្លានេះបានលើកទឹកចិត្តយើងឲ្យហ៊ានកាត់ផ្តាច់ចំណងណាដែលមិនល្អចំណងណាដែលថែរក្សាដោយការលាក់បាំងឬការរក្សាដោយភាពមិនស្មោះត្រង់ទំនាក់ទំនងដែលមិនឈរទៅលើសេចក្តីពិតវាគឺជាទំនាក់ទំនងដ៏ផុយស្រួយដែលទាមទារឲ្យយើងប្រឹងសម្ដែងតួអស់មួយជីវិតការរស់នៅក្នុងស្ថានភាពបែបនេះគឺជារឿងដែលគួរឲ្យនឿយហត់និងធ្វើឲ្យសុខភាពផ្លូវចិត្តរបស់យើងធ្លាក់ចុះយ៉ាងខ្លាំងជាឧទាហរណ៍នៅក្នុងរឿងស្នេហាបើអ្នកលាក់បាំងប្រវត្តិមិនល្អរបស់អ្នកដើម្បីទៅឲ្យគេស្រឡាញ់អ្នកនឹងត្រូវរស់នៅក្នុងភាពភ័យខ្លាចជារៀងរាល់ថ្ងៃនៅពេលដែលអ្នកហ៊ាននិយាយការពិតហើយភាគីម្ខាងទៀតសម្រេចចិត្តដើរចេញនោះវាគឺជាការឈឺចាប់ដែលបញ្ចប់នៅក្តីកង្វល់ការបែកបាក់នេះវាជាការបើកឱកាសឲ្យអ្នកជួបមនុស្សថ្មីដែលស្រឡាញ់អ្នកដោយសារតែការពិតរបស់អ្នកពិតប្រាកដដូច្នេះការពិតបើទោះបីជាធ្វើឲ្យបែកបាក់គ្នានៅពេលនេះក៏ដោយក៏វាប្រសើរជាជាងការរស់នៅលើគំនរនៃការភូតភរនិងការភូតកុហកផងដែរ 14. ការពិតគឺជាកញ្ចក់ឆ្លុះបញ្ចាំងពីភាពក្លាហានចំណែកឯការយកចិត្តគេវាគ្រាន់តែជារនាំងវាំងនន់បិទបាំងភាពកំសាកតែប៉ុណ្ណោះនេះគឺជាការប្រៀបធៀបយ៉ាងច្បាស់រវាងបុគ្គលដែលមានបុគ្គលិកលក្ខណៈរបស់អ្នកក្លាហាននិងអ្នកដែលខ្វះភាពជឿជាក់ទៅលើខ្លួនឯងមនុស្សដែលហ៊ានប្រឈមមុខនឹងការពិតគឺជាអ្នកដែលហ៊ានទទួលខុសត្រូវចំពោះរាល់ទង្វើនិងលទ្ធផលដែលបានកើតឡើង
ផ្ទុយទៅវិញការប្រើប្រាស់ភាពយកចិត្តដើម្បីតែកិច្ចពីបញ្ហាវាគឺជាទម្លាប់របស់មនុស្សដែលខ្លាចនៅក្នុងការទទួលខុសត្រូវបើយើងក៏លេចទៅមើលឧទាហរណ៍របស់បុគ្គលិកម្នាក់ដែលធ្វើឲ្យម៉ាស៊ីនរោងចក្រខូចតែពួកគេបែរជានិយាយយកចិត្តត្រូវកែនិងទម្លាក់កំហុសទៅលើអ្នកដទៃដើម្បីរួចខ្លួនការធ្វើបែបនេះអាចលាក់បាំងកំហុសបានមួយគ្រាតែគេនឹងក្លាយជាមនុស្សដែលកំសាកគ្មានថ្ងៃដែលអាចអភិវឌ្ឍសមត្ថភាពរបស់ខ្លួនឯងបានឡើយអ្នកដែលក្លាហានគឺហ៊ានទទួលស្គាល់ការពិតបើទោះបីជាត្រូវរងពិន័យក៏គេបានរៀនសូត្រពីកំហុសនោះនិងមានឱកាសកែប្រែជាថ្មីផងដែរដូច្នេះកញ្ចប់នៃសេចក្តីពិតតែងតែបង្ហាញយ៉ាងច្បាស់លាស់នៅទំហំនៃភាពរឹងមាំខាងផ្លូវចិត្តរបស់យើងម្នាក់ៗ15កុំយកភាពស្មោះត្រង់ទៅបដូរនឹងការយល់ព្រមពីមនុស្សដែលមិនចេះឲ្យតម្លៃអំពីការពិតឃ្លានេះគឺបានហាមឃាត់ក្នុងការបោះបង់តម្លៃនៃភាពស្មោះត្រង់ដើម្បីទាក់ទាញចំណាប់អារម្មណ៍ពីមនុស្សខុសនៅក្នុងសង្គមមានមនុស្សមួយចំនួនចូលចិត្តរស់នៅក្នុងភាពអួតអាងនិងការបោកប្រាស់ខ្លួនឯងការព្យាយាមបន្ទាបខ្លួនឯងដើម្បីតែអាចចូលទៅក្នុងសង្គមបែបនេះវាគឺជាការទិញយកកំហុសមកដាក់នៅក្នុងខ្លួនយ៉ាងពិតប្រាកដជាឧទាហរណ៍ប្រសិនបើអ្នកស្ថិតនៅក្នុងក្រុមអ្នកមានដែលចូលចិត្តវាយតម្លៃមនុស្សទៅលើតែសម្លៀកបំពាក់អ្នកមិនគួរខំជំពាក់លុយគេដើម្បីទៅទិញខោអាវម៉ាកល្បីៗមកពាក់នោះទេបើអ្នកបង្ហាញពីការពិតពីជីវភាពសាមញ្ញរបស់អ្នកហើយពួកគេមិនរាប់អានអ្នកនោះវាគឺជាសំណាងល្អដែលអ្នកបានចាក់ចែងពីសង្គមពលមួយនេះហើយការរក្សាភាពស្មោះត្រង់ជួយឲ្យអ្នកទាក់ទាញបាននៅមនុស្សដែលឲ្យតម្លៃអ្នកទៅលើសមត្ថភាពនិងគុណធម៌ពិតប្រាកដរបស់អ្នកដូច្នេះយើងត្រូវសន្សំភាពស្មោះត្រង់សម្រាប់ផ្ដល់ឲ្យអ្នកដែលស័ក្តិសមនឹងទទួលបានវាតែប៉ុណ្ណោះ16ការលាក់បាំងអំពីការពិតដើម្បីរក្សាសន្តិភាពវាគឺជាការពន្យាពេលនៃសង្គ្រាមផ្លូវចិត្តដ៏ធំប៉ុណ្ណោះតាមពិតទៅការលាក់បាំងអំពីអារម្មណ៍ដែលមិនពេញចិត្តវាគឺជាការសន្សំកំហឹងឲ្យកកកុញនៅក្នុងចិត្តបន្តិចម្ដងនៅពេលដែលកំហឹងនេះឡើងដល់កម្រិតដែលมันអាចទប់ទល់បានវានឹងផ្ទុះឡើងនៅក្នុងទម្រង់ដែលបំផ្លិចបំផ្លាញយ៉ាងរន្ធត់ជាឧទាហរណ៍បើនៅក្នុងទំនាក់ទំនងប្តីប្រពន្ធមួយគូមិនហ៊ានពិភាក្សាគ្នាត្រង់អំពីបញ្ហាហិរញ្ញវត្ថុព្រោះខ្លាចទាស់ទែងគ្នាទើបសុកចិត្តលាក់បំណុលរៀងៗខ្លួននៅពេលដែលម្ចាស់បំណុលមករកដល់ផ្ទះជម្លោះផ្លូវចិត្តដ៏ធំក៏បានផ្ទុះឡើងរហូតឈានដល់ការលែងលះគ្នាបើពួកគេហ៊ានប្រឈមមុខនិយាយការពិតតាំងពីដំបូងបញ្ហានេះច្បាស់ជាអាចដោះស្រាយបានដោយសន្តិវិធីនិងមានការយោគយល់គ្នាទៀតផងសរុបមកការដោះស្រាយបញ្ហាដោយផ្អែកទៅលើការពិតតាំងពីដើមទីវាគឺជាមធ្យោបាយដ៏ប្រសើរបំផុតនៅក្នុងការថែរក្សាសន្តិភាពយូរអង្វែង17ធ្វើជាមនុស្សស្រមោចដែលដើរទៅលើផ្លូវនៃការពិតប្រសើរជាជាងធ្វើជាសត្វតោដែលក្រហឹមនៅក្នុងគុកនៃការកុហកនេះគឺជាការប្រៀបធៀបដើម្បីបង្ហាញពីភាពធំធេងនៃសេរីភាពដែលកើតចេញពីការរស់នៅជាមួយនឹងការពិតមនុស្សដែលរស់នៅជាមួយនឹងភាពអស្ចារ្យคล้ายៗបើទោះបីជាមើលពីសម្បកក្រៅទៅគួរឲ្យកោតស្ញប់ស្ញែងនិងគួរឲ្យខ្លាចតែពីខាងក្នុងគឺពោរពេញទៅដោយភាពតក់ស្លុតចំណែកអ្នកដែលរស់នៅតាមការពិតបើទោះបីជាតូចទាបក្តីក៏គេមានសិទ្ធិពេញលេញនៅក្នុងការរីករាយជាមួយនឹងសេរីភាពរបស់ពួកគេដែរដូច្នេះភាពអស្ចារ្យនៃជីវិតមិនមែនស្ថិតនៅលើការសម្ដែងនោះទេតែវាស្ថិតទៅលើការរស់នៅស្របតាមការពិតប្រកបដោយសន្តិភាព18ការគោរពអ្នកដតីពិតប្រាកដវាគឺជាការអនុញ្ញាតឲ្យពួកគេដឹងនៅសេចក្តីពិតបើទោះបីជាវាជាព័ត៌មានដែលអាក្រក់ក៏ដោយប្រយោគនេះបានគូបញ្ជាក់ថាការលាក់បាំងការពិតដើម្បីមិនចង់ឲ្យគេពិបាកចិត្តវាមិនមែនបង្ហាញពីការគោរពនោះទេផ្ទុយទៅវិញវាគឺជាការមើលងាយសមត្ថភាពនៃការទទួលយកនិងការដោះស្រាយបញ្ហារបស់បុគ្គលនោះទៅវិញទេមនុស្សគ្រប់រូបមានសិទ្ធិពេញលេញនៅក្នុងការដឹងអំពីការពិតដែលពាក់ព័ន្ធនឹងជីវិតឬប្រយោជន៍របស់ពួកគេផ្ទាល់ជាឧទាហរណ៍មានគ្រូពេទ្យម្នាក់មិនហ៊ានប្រាប់អ្នកជំងឺអំពីស្ថានភាពជំងឺមហារីកដំណាក់កាលចុងក្រោយព្រោះខ្លាចអ្នកជំងឺតក់ស្លុតការលាក់បាំងនេះបានធ្វើឲ្យអ្នកជំងឺបាត់បង់ឱកាសនៅក្នុងការរៀបចំបណ្ដាំឬចំណាយពេលដ៏មានតម្លៃចុងក្រោយជាមួយនឹងគ្រួសាររបស់ពួកគេឡើយប្រសិនបើគ្រូពេទ្យហ៊ានប្រាប់ការពិតដោយភាពទន់ភ្លន់អ្នកជំងឺនឹងមានឱកាសរៀបចំខ្លួននិងទទួលយកការពិតដោយស្ងប់ស្ងាត់ដូច្នេះការផ្ដល់ការពិតទៅដល់នរណាម្នាក់វាគឺជាការផ្ដល់នូវកិត្តិយសនិងការគោរពទៅដល់ជំរឿននៃជីវិតរបស់ពួកគេ19អ្នកដែលតម្រូវចិត្តគេដោយបោះបង់ការពិតវាប្រៀបបីដូចជាអ្នកដែលដុតផ្ទះខ្លួនឯងដើម្បីឲ្យគេកក់ក្ដៅអញ្ចឹង
សម្រងពាក្យសម្ដីមួយនេះវាបានរំលេចអំពីភាពលងខ្លៅនៃការលះបង់ហួសព្រំដែនដែលបំផ្លាញសេចក្តីសុខខ្លួនឯងដើម្បីតែឲ្យគេសប្បាយចិត្តការចេះជួយអ្នកដទៃវាគឺជារឿងល្អហើយប៉ុន្តែការលះបង់ដោយបំពានទៅលើគោលការណ៍ពិតនិងតម្លៃរស់នៅរបស់ខ្លួនឯងវាគឺជារឿងដ៏គ្រោះថ្នាក់បំផុតទង្វើនេះនឹងធ្វើឲ្យអ្នកខូចខាតទាំងទ្រព្យសម្បត្តិកិត្តិយសនិងសុខភាពផ្លូវចិត្តនៅក្នុងពេលតែមួយជារួមអ្នកមិនអាចផ្ដល់ភាពកក់ក្ដៅឲ្យអ្នកដទៃបានទេប្រសិនបើផ្ទះរបស់យើងខ្លួនឯងនឹងត្រូវឆេះខ្លោចដោយសារតែការលះបង់នៃសេចក្តីពិតរបស់ខ្លួនឯងនោះ20ការពិតគឺជាគ្រឹះនៃទំនុកចិត្តឯការតម្រូវចិត្តគេគឺគ្រាន់តែជាថ្នាំស្ពឹកដែលបំបត្តិការឈឺចាប់មួយគ្រាតែប៉ុណ្ណោះឃ្លីនេះបានបកស្រាយអំពីភាពខុសគ្នារវាងការដោះស្រាយបញ្ហាដោយចេញពីឫសគល់និងការលួងលោមចិត្តបណ្ដោះអាសន្នការនិយាយយកចិត្តគេគឺប្រៀបទៅនឹងការដាក់ថ្នាំស្ពឹកដើម្បីមិនឲ្យគេទាស់តែងគ្នាក្នុងពេលបច្ចុប្បន្នប៉ុន្តែនៅពេលដែលជាតិថ្នាំស្ពឹកនោះអស់ប្រសិទ្ធភាពបញ្ហាពិតប្រាកដវានឹងផ្ទុះឡើងវិញព្រមទាំងនាំមកនៅទំនុកចិត្តដែលបែកបាក់ទៀតផងដូច្នេះមានតែការឈរលើសេចក្តីពិតទេទើបអាចសាងនៅទំនុកចិត្តដែលអាចពឹងផ្អែកបានអស់មួយជីវិត21រស់នៅក្នុងការពិតដែលធ្វើឲ្យអ្នកយំប្រសើរជាជាងសើចសប្បាយនៅក្នុងរឿងប្រឡោមលោកដែលបោកប្រាស់ការរស់នៅក្នុងការលួងលោមខ្លួនឯងដោយមិនព្រមទទួលស្គាល់ការពិតវាគឺជាការរារាំងទៅដល់ដំណើរនៃការលូតលាស់ផ្នែកស្មារតីការឈឺចាប់ដែលកើតចេញពីការដឹងការពិតវាគឺជាកាតាលីករដ៏សំខាន់ក្នុងការជំរុញឲ្យខ្លួនឯងផ្លាស់ប្ដូរជីវិតកាន់តែប្រសើរឡើងដូច្នេះទឹកភ្នែកដែលស្រក់ព្រោះតែការពិតវាគឺជាទឹកភ្នែកដែលលាងសម្អាតឲ្យស្រឡះល្អប្រសើរជាជាងការញញឹមនៅក្នុងភាពបោកប្រាស់ដែរ22អ្នកដែលស្រឡាញ់ការពិតតែងតែរករឿងត្រឹមត្រូវមកធ្វើបើទោះបីជាគ្មានអ្នកណាមើលឃើញក៏ដោយមនុស្សដែលដេញតាមការពេញចិត្តអំពីគេនឹងធ្វើអំពើល្អតែនៅពេលដែលមានកាមេរ៉ាឬនៅពេលដែលមានមហាជនឈរមើលតែប៉ុណ្ណោះប៉ុន្តែសម្រាប់អ្នកដែលគោរពការពិតគុណតម្លៃនៃទង្វើរបស់ពួកគេគឺកើតចេញពីមនសិការពីខាងក្នុងយ៉ាងពិតប្រាកដឧទាហរណ៍ជាក់ស្ដែងបុគ្គលិកអនាម័យម្នាក់រើសបានលុយនៅក្នុងបន្ទប់ទឹកតែដែលគ្មានកាមេរ៉ាសុវត្ថិភាពតតែសោះគាត់មិនបានយកប្រាក់នោះទុកជាប្រយោជន៍ផ្ទាល់ខ្លួនទេតែបានយកទៅប្រគល់ឲ្យការិយាល័យដើម្បីស្វែងរកម្ចាស់ដើមវិញដោយស្ងាត់ៗទង្វើនេះកើតចេញពីការគោរពសេចក្តីពិតនិងកិត្តិយសរបស់ខ្លួនឯងដែលជាទ្រព្យសម្បត្តិផ្លូវចិត្តមិនអាចកាត់ថ្លៃបានឡើយដូច្នេះការធ្វើទង្វើត្រឹមត្រូវដោយផ្អែកទៅលើការពិតគឺជាការបណ្ដុះនូវសន្តិភាពផ្លូវចិត្តដែលគ្មាននរណាម្នាក់អាចមកប្លន់យកបាននោះទេ23ការនិយាយការពិតគឺជាការវិនិយោគទៅលើខ្លួនឯងហើយការយកចិត្តគេគឺជាការជំពាក់បំណុលអារម្មណ៍អ្នកដទៃរាល់ពេលដែលអ្នកឈរនៅលើការពិតអ្នកកំពុងតែសន្សំសេចក្តីថ្លៃថ្នូរនិងគោរពខ្លួនឯងទុកជាដើមទុនសម្រាប់ថ្ងៃអនាគតផ្ទុយទៅវិញរាល់ពេលដែលអ្នកកុហកដើម្បីយកចិត្តនរណាម្នាក់គឺអ្នកកំពុងតែខ្ចីទំនុកចិត្តគេមកប្រើប្រាស់ដែលទាមទារឲ្យអ្នកសងវិញយ៉ាងធ្ងន់ធ្ងរជាឧទាហរណ៍អ្នកដាក់ពាក្យធ្វើការដោយកុហកថាចេះភាសាចិនយ៉ាងស្ទាត់ជំនាញដើម្បីចង់ឲ្យក្រុមហ៊ុននឹងទទួលយកពេលបានចូលធ្វើការហើយអ្នកត្រូវប្រឈមមុខនឹងភាពតានតឹងរាល់ថ្ងៃព្រោះខ្លាចគេចោទកំហុសបានដែលនេះគឺជាការសងបំណុលអារម្មណ៍ដ៏សែនពិបាកប្រសិនបើអ្នកប្រាប់ពីការពិតនៃកម្រិតសមត្ថភាពរបស់អ្នកតាំងពីដំបូងទោះមិនបានការងារនេះក៏ដោយក៏អ្នកនៅតែអាចរស់នៅដោយមានសេរីភាពខាងផ្លូវចិត្តបានដែរដូច្នេះការវិនិយោគទៅលើការពិតតែងតែផ្ដល់ទិន្នន័យខ្ពស់បំផុតសម្រាប់សុខុមាលភាពផ្លូវចិត្តរបស់យើង24កុំបដៅឲ្យសម្លេងនៃភាពคล้ายคล้ายលុបបំបាត់សម្លេងនៃមនសិការនៃការពិតនៅក្នុងខ្លួនរបស់អ្នកឃ្លានេះគឺបានរំលឹកយើងឲ្យចេះបែងចែកនិងការពារខ្លួនពីការវង្វេងស្មារតីដោយសារតែការសរសើរដែលគ្មានមូលដ្ឋានច្បាស់លាស់មនុស្សជាច្រើនងាយនឹងបាត់បង់ការវាយតម្លៃនៃភាពត្រឹមត្រូវទៅលើខ្លួនឯងនៅពេលដែលពួកគេត្រូវបានហុំព័ទ្ធដោយមនុស្សពូកែយកចិត្តការស្ដាប់យកតែពាក្យសរសើរដោយមិនទទួលយកការពិតនឹងធ្វើឲ្យបុគ្គលនោះក្លាយជាមនុស្សអស្មិមេនៈនិងខ្វះការអភិវឌ្ឍដូច្នេះការរក្សាស្មារតីឲ្យថ្លាឈ្វេងចំពោះការពិតគឺជាការការពារខ្លួនឯងពីជំងឺវង្វេងនិងភាពជោគជ័យคล้าย25ការលះបង់ការពិតដើម្បីទិញមិត្តភាពគឺអ្នកកំពុងតែទិញសត្រូវដែលបន្លំខ្លួនធ្វើជាមិត្តហើយអត្ថន័យនៃឃ្លានេះគឺបានគូបញ្ជាក់ពីគ្រោះថ្នាក់នៃការកសាងមិត្តភាពនៅលើមូលដ្ឋាននៃការយកចិត្តនិងការលាក់បាំងការពិតមិត្តភាពដែលពិតប្រាកដ
ត្រូវតែកសាងឡើងដោយផ្អែកទៅលើភាពស្មោះត្រង់និងការគោរពគ្នាទៅវិញទៅមកជាមុនសិនប្រសិនបើអ្នកត្រូវតែលាក់បាំងអត្តសញ្ញាណពិតរបស់អ្នកដើម្បីឲ្យគេរាប់អានទំនាក់ទំនងនោះវាគឺជាទំនាក់ទំនងពលយ៉ាងច្បាស់ក្រឡែតជាឧទាហរណ៍ជាក់ស្ដែងអ្នកចូលរួមក្នុងក្រុមមិត្តភ័ក្តិដែលចូលចិត្តនិយាយដើមគេដោយអ្នកសុខចិត្តលាក់បាំងការពិតថាអ្នកមិនចូលចិត្តទង្វើនេះយូរទៅពួកគេអាចនឹងយកអ្នកទៅនិយាយដើមពីក្រោយខ្នងដោយដែលពួកគេធ្លាប់ធ្វើដាក់អ្នកដទៃដែរជាក់ជាមិនខានឡើយប្រសិនបើអ្នកហ៊ានឈរនៅលើការពិតហើយដើរចេញពីក្រុមនោះអ្នកអាចនឹងខ្វះមិត្តមួយរយៈតែអ្នកនឹងមិនមានសត្រូវបន្លំខ្លួនធ្វើជាមិត្តឡើយដូច្នេះមិត្តភាពដែលមិនអាចទទួលយកការពិតរបស់អ្នកបានគឺជាមិត្តភាពដែលមិនស័ក្តិសមនឹងការខិតខំប្រឹងប្រែងឲ្យថែរក្សាឡើយ26មនុស្សដែលមានឥទ្ធិពលពិតប្រាកដគឺជាអ្នកដែលហ៊ាននិយាយការពិតបើទោះបីជានៅចំពោះមុខអ្នកមានអំណាចក៏ដោយឥទ្ធិពលពិតមិនមែនកើតចេញពីអំណាចទេហើយវាក៏មិនមែនកើតចេញពីបុណ្យស័ក្តិនោះដែរតែវាកើតចេញពីភាពមិនរាថយចំពោះភាពត្រឹមត្រូវនិងយុត្តិធម៌អ្នកដែលចេះតែបន្ធូរបន្ថយការពិតដើម្បីតែយកចិត្តអ្នកមានអំណាចគឺជាជនឱកាសនិយមដែលគ្មានអ្នកណាគោរពចេញពីចិត្តឡើយជាឧទាហរណ៍នៅក្នុងការប្រជុំមួយនាយកក្រុមហ៊ុនបានស្នើគម្រោងមួយដែលមានហានិភ័យខ្ពស់ទៅដល់បរិស្ថានខណៈពេលដែលអ្នកផ្សេងទៀតនាំគ្នាយល់ព្រមព្រោះតែខ្លាចអំណាចរបស់នាយកមានតែវិស្វករម្នាក់គត់ដែលហ៊ានបង្ហាញទិន្នន័យពិតពីផលប៉ះពាល់នោះបើទោះបីជាអាចប្រឈមមុខនឹងការបណ្តេញចេញក៏ទង្វើរបស់គាត់បានជួយសង្គ្រោះសហគមន៍ទាំងមូលពីគ្រោះមហន្តរាយបានដែរហេតុនេះការហ៊ាននិយាយការពិតគឺជាអំណាចដ៏មុតស្រួចបំផុតដែលអាចកែប្រែស្ថានភាពដ៏អាក្រក់បាន27កុំឲ្យការយល់ព្រមរបស់អ្នកដទៃក្លាយជាត្រីវិស័យក្នុងការសម្រេចចិត្តរបស់អ្នកត្រូវតែឲ្យការពិតក្លាយជាអ្នកដឹកនាំការពឹងផ្អែកទៅលើការសម្រេចចិត្តដែលផ្អែកតាមការពេញចិត្តរបស់មហាជនអាចនាំយើងឲ្យដើរផ្លូវខុសយ៉ាងងាយស្រួលបំផុតត្រីវិស័យនៃជីវិតគួរតែត្រូវបានកម្រិតដោយទិន្នន័យពិតហេតុផលច្បាស់លាស់និងការពិចារណាដែលឯករាជ្យដូច្នេះការពិតគឺជាពន្លឺនៃបញ្ញាដែលជួយដឹកនាំយើងមិនឲ្យវង្វេងនៅក្នុងព្រៃនៃការបញ្ចុះបញ្ចូលរបស់អ្នកដទៃឡើយ28ការយកចិត្តគេដោយបំពេញពីការពិតវាគឺជាការសាងសង់ស្ពានដែលគ្មានសសរគ្រឹះស្ពានដែលគ្មានសសរគ្រឹះគឺមើលទៅស្អាតតែសម្បកក្រៅប៉ុន្តែវានឹងបាក់ស្រុតចុះនៅពេលដែលបន្ទុកធ្ងន់សង្កត់ពីលើទំនាក់ទំនងដែលពោរពេញទៅដោយការលាក់ពុតក៏ដូច្នោះដែរវានឹងរលាយបាត់ទៅវិញនៅពេលណាដែលបញ្ហាធំចូលមកដល់ភ្លាមឧទាហរណ៍ដៃគូចំនួន2នាក់តែងតែនិយាយសរសើរគ្នានិងលាក់បាំងពីបញ្ហាហិរញ្ញវត្ថុដើម្បីឲ្យភាគីម្ខាងទៀតសប្បាយចិត្តនិងបន្តសហការនៅពេលដែលក្រុមហ៊ុនជួបវិបត្តិសេដ្ឋកិច្ចទំនាក់ទំនងនោះក៏បែកបាក់ព្រោះតែគ្មាននរណាម្នាក់ដឹងពីការពិតក្នុងការត្រៀមខ្លួនដោះស្រាយបញ្ហានេះឡើយប្រសិនបើពួកគេសាងស្ពានដោយផ្អែកទៅលើសសរគ្រឹះនៃសេចក្តីពិតពួកគេច្បាស់ជាអាចរួបរวมគ្នាឆ្លងកាត់វិបត្តិនេះបានដូច្នេះភាពស្មោះត្រង់នេះបើទោះបីជារអិលបន្តិចមែនក៏វាជាគ្រឹះដ៏រឹងមាំសម្រាប់ទ្រទ្រង់ទំនាក់ទំនងគ្រប់ប្រភេទឲ្យនៅគង់វង្សដែរ29ការនិយាយពាក្យថាមិនដឹងប្រសើរជាជាងឆ្លើយថាដឹងដើម្បីតែត្រឹមតែចង់ឲ្យបានការសរសើរថាយើងអ្នកចេះដឹងឃ្លានេះគឺចង់ឲ្យយើងប្រកាន់ភ្ជាប់នូវភាពស្មោះត្រង់ផ្នែកបញ្ញានិងហ៊ានទទួលស្គាល់ពីកម្រិតព្រំដែនរបស់យើងមនុស្សជាច្រើនមានជំងឺខ្លាចគេដឹងថាខ្លួនឯងល្ងងទើបចូលចិត្តឆ្លើយអះអាងទាំងដែលខ្លួនឯងនឹងមិនមានទិន្នន័យពិតប្រាកដនៅក្នុងដៃទង្វើបែបនេះមិនត្រឹមតែបំផ្លាញកិត្តិយសរបស់ខ្លួនឯងទេតែថែមទាំងអាចនាំឲ្យអ្នកដទៃនឹងធ្វើការសម្រេចចិត្តខុសឆ្គងទៀតផងជាក់ស្ដែងអ្នកទេសចរម្នាក់សួរផ្លូវយើងហើយដោយសារតែមិនចង់ឲ្យគេថាខ្លួនយើងនឹងមិនស្គាល់ភូមិសាស្ត្រយើងក៏ចង់អល់ផ្លូវខុសឲ្យគេការនេះកុហកនេះបានធ្វើឲ្យភ្ញៀវទេសចរនោះវង្វេងផ្លូវនិងបាត់បង់ទំនុកចិត្តទៅលើប្រជាជននៅក្នុងតំបន់នោះយ៉ាងខ្លាំងប្រសិនបើយើងហ៊ាននិយាយការពិតថាយើងមិនដឹងទេភ្ញៀវនោះអាចនឹងទៅសួរអ្នកផ្សេងហើយទៅដល់គោលដៅដោយសុវត្ថិភាពដូច្នេះការហ៊ានទទួលស្គាល់នៅភាពមិនចេះដឹងរបស់យើងវាគឺជាជំហានដំបូងបំផុតក្នុងការស្វែងរកសេចក្តីពិតនិងការរៀនសូត្រថ្មី31ការលាបពណ៌ការពិតឲ្យស្រស់ស្អាតវាគឺជាសិល្បៈនៃការបោកបញ្ឆោតខ្លួនឯងដែលមានគ្រោះថ្នាក់បំផុតឃ្លានេះវារំលេចអំពីគ្រោះថ្នាក់នៃយន្តការការពារផ្លូវចិត្តតាមរយៈការកែច្នៃការពិតឲ្យទៅជាទិដ្ឋភាពវិជ្ជមានคล้ายៗការព្យាយាមបកស្រាយរឿងអាក្រក់ឲ្យទៅជារឿងល្អគ្រប់ពេលវាគឺជាការបដិសេធមិនព្រមទទួលស្គាល់និងដោះស្រាយបញ្ហាពីឫសគល់ឡើយ
បុគ្គលដែលចូលចិត្តបន្លំខ្លួនបែបនេះនឹងងាយរងគ្រោះបំផុតនៅពេលដែលការពិតដ៏អាក្រក់លេចចេញជារូបរាងច្បាស់លាស់ជាទីហោជាក់ស្ដែងអាជីវកម្មរបស់អ្នកកំពុងតែដួលរលំតែអ្នកបន្តប្រាប់ខ្លួនឯងនិងបុគ្គលិកថាអ្វីៗកំពុងតែដំណើរការល្អប្រសើរដើម្បីកុំឲ្យមានការបារម្ភការធ្វើបែបនេះវាធ្វើឲ្យអ្នកខកខានឱកាសនៅក្នុងការកាត់បន្ថយចំណាយនិងរៀបចំផែនការទប់ទល់ឲ្យទាន់ពេលវេលារហូតដល់ត្រូវប្រកាសថាខ្សែធនការហ៊ានប្រឈមមុខនឹងការពិតដ៏អាក្រក់និងដោះស្រាយវាដោយសេចក្តីក្លាហានទៅវាជាវិធីសង្គ្រោះស្ថានភាពពិតប្រាកដសរុបមកវិញការពិតមិនត្រូវការលាបពណ៌ទេវាត្រូវការទទួលស្គាល់និងការដែលមានវិធានការដោះស្រាយឲ្យបានត្រឹមត្រូវតែប៉ុណ្ណោះ32ការយកចិត្តគេដោយប្រើពាក្យកុហកគឺជាការបោះដៃចូលទៅក្នុងកង់នៃជីវិតខ្លួនឯងឃ្លានេះគឺបានប្រើប្រាស់ពាក្យប្រៀបធៀបដើម្បីបង្ហាញពីភាពរាំងស្ទះនៃដំណើរជីវិតដែលបណ្ដាលមកពីការដែលមិនស្មោះត្រង់ដើម្បីផ្គាប់ចិត្តអ្នកដទៃកង់នៃជីវិតត្រូវការភាពរលូននៃភាពជឿជាក់ទើបអាចវិលទៅមុខបានដោយល្បឿនលឿននិងប្រកបដោយសុវត្ថិភាពជានិច្ចការជ្រៀតជ្រែកដោយការកុហកបើទោះបីជាក្នុងគោលបំណងចង់ឲ្យគេសប្បាយចិត្តក៏ដោយក៏វានឹងធ្វើឲ្យកង់នោះជាប់គាំងក្រឡាប់នៅទីបំផុតដែរដូច្នេះការនិយាយការពិតគឺជាប្រេងរំអិលដែលធ្វើឲ្យរកកិច្ចការនៅក្នុងជីវិតវិលទៅមុខបានយ៉ាងមានស្ថិរភាពបំផុត33ការបន្តរស់នៅក្នុងការកុហកដើម្បីអ្នកដទៃគឺជាការបង់ថ្លៃឈ្នួលជីវិតយ៉ាងថ្លៃបំផុតជីវិតយើងមានតម្លៃណាស់យើងម្នាក់មានសិទ្ធិរស់នៅដោយមានសេរីភាពក្នុងការបញ្ចេញអត្តសញ្ញាណពិតរបស់ខ្លួនឯងការបង្ខំចិត្តរស់នៅក្នុងរបាំងមុខដើម្បីតែចង់ឲ្យគេស្រឡាញ់វាគឺជាការខ្ជះខ្ជាយពេលវេលានិងធម៌ពលជីវិតយ៉ាងគួរឲ្យសោកស្ដាយបំផុតដូច្នេះគ្មានរបស់ដែលមានតម្លៃណាមួយដែលអាចយកមកដោះដូរនឹងភាពស្មោះត្រង់ចំពោះសេចក្តីពិតនៃជីវិតរបស់ខ្លួនឯងបានឡើយ34មនុស្សដែលគោរពអ្នកដទៃពិតប្រាកដនឹងឲ្យតម្លៃទៅលើការពិតរបស់អ្នកមិនមែនលើសមត្ថភាពនៃការតម្រូវចិត្តគេនោះទេមនុស្សល្អនឹងមានគំនិតចាស់ទុំគេតែងតែចង់ដឹងពីគំនិតពិតនិងអារម្មណ៍ពិតនិងទស្សនៈពិតរបស់អ្នកជានិច្ចចំណែកអ្នកដែលចង់ឲ្យយើងតែងតែយល់ព្រមតាមគេគឺជាមនុស្សអាត្មានិយមដែលប្រើប្រាស់យើងជាឧបករណ៍សម្រាប់បំពេញតម្រូវការរបស់គេតែប៉ុណ្ណោះដូច្នេះចូលរក្សាការពិតរបស់អ្នកដើម្បីចម្រាញ់យកតែមនុស្សណាដែលមានគុណភាពនិងតម្លៃពិតប្រាកដឲ្យចូលមកក្នុងជីវិតរបស់អ្នក35ការជឿចាប់ដែលបង្កដោយការពិតវាគឺជាថ្នាំសះស្បែកឯក្តីសុខដែលបង្កដោយការកុហកវាគឺជាមេរោគស៊ីរូងផ្ទៃក្នុងនៅពេលដែលអ្នកដឹងពីការពិតដែលឈឺចាប់វាប្រៀបបីដូចជាការដាក់ថ្នាំសម្រាប់មេរោគទៅលើមុខរបួសដែលឈឺផ្សាមួយផ្លែតតែជាសះស្បើយជារៀងរហូតផ្ទុយទៅវិញការប្រើប្រាស់ពាក្យកុហកដើម្បីលួងលោមចិត្តគឺប្រៀបបីដូចជាការបិទផ្លាស្ទិកពីលើរបួសដែលមានខ្ទុះពីខាងក្នុងដែលយូរទៅនឹងធ្វើឲ្យរបួសនោះរលួយការដែលហ៊ានទទួលយកការពិតដ៏ឈឺចាប់វាគឺជាការចាប់ផ្ដើមនៃដំណើរការនៃការព្យាបាលដែលពិតប្រាកដបំផុត36កុំបង្រួមទំហំនៃការពិតរបស់អ្នកដើម្បីឲ្យសមស្របនឹងទំហំនៃការគិតដ៏តូចចង្អៀតរបស់អ្នកដទៃមនុស្សម្នាក់មានកម្រិតនៃការយល់ដឹងនិងបទពិសោធន៍ខុសៗគ្នាដែលធ្វើឲ្យពួកគេមិនអាចយល់ពីសេចក្តីពិតដូចគ្នាតែមួយបានឡើយការព្យាយាមពន្យល់ការពិតដ៏ធំធេងប្រាប់ទៅមនុស្សដែលបិទចិត្តវាគឺជាការខ្ជះខ្ជាយពេលវេលានិងធ្វើឲ្យបាត់បង់តម្លៃនៃរឿងមួយនោះទៅវិញទេដូច្នេះការពិតរបស់អ្នកមានទំហំប៉ុណ្ណាអ្នកត្រូវតែរក្សាវាឲ្យខ្ជាប់ខ្ជួនដោយមិនបាច់ខ្វល់ពីអ្នកដែលមិនយល់នោះទេ37ការនិយាយការពិតអាចបិទទ្វារមួយចំនួនប៉ុន្តែវាអាចនឹងបើកទ្វារដែលត្រឹមត្រូវសម្រាប់ជីវិតរបស់អ្នកជាការពិតណាស់នៅពេលដែលយើងនិយាយការពិតយើងអាចនឹងត្រូវបាត់បង់ឱកាសឬទំនាក់ទំនងខ្លះដែលមិនស័ក្តិសមនឹងយើងប៉ុន្តែការបាត់បង់ទាំងនោះមិនមែនជារឿងអាក្រក់ទេព្រោះវាគឺជាការច្រានចោលនៅអ្វីដែលបោកប្រាស់ដើម្បីទុកកន្លែងសម្រាប់តែរឿងណាដែលត្រឹមត្រូវតែប៉ុណ្ណោះការដែលបាត់បង់ដោយសារតែការពិតវាគឺជាការត្រួសត្រាយផ្លូវទៅរកទិសដៅដែលភ្លឺស្វាងជាងមុនជានិច្ច38ការផ្គាប់ចិត្តគេធ្វើឲ្យអ្នកក្លាយជាចំណីនៃសង្គមឯការពិតធ្វើឲ្យអ្នកក្លាយជាអ្នកដឹកនាំនៃជីវិតខ្លួនឯងមនុស្សដែលតែងតែផ្គាប់ចិត្តគេគឺប្រៀបបីដូចជាស្មៅដែលងាយស្រួលឲ្យគេជន់ឈ្លីនិងកេងប្រវ័ញ្ចដោយគ្មានក្តីមេត្តាចំណែកឯអ្នកដែលហ៊ានក្រោកឈរការពារសេចក្តីពិតគឺជាអ្នកកាច់ចង្កូតនៃវាជីវិតដែលខ្លួនឯងនឹងមិនចំណោះឲ្យឥទ្ធិពលរបស់អ្នកណាឡើយ
ដូច្នេះអំណាចនៃការគ្រប់គ្រងជីវិតបានល្អបំផុតគឺកើតចេញពីការហ៊ានយកការពិតមកធ្វើជាអាវុធការពារខ្លួនឯង 39 ភាពស្ងប់ស្ងាត់នៅក្នុងសេចក្តីពិតវាមានតម្លៃជាងសម្លេងទះដៃរាប់ម៉ឺននាក់នៅក្នុងការបោកប្រាស់ឃ្លានេះគឺលើកកម្ពស់នៅតម្លៃនៃសន្តិភាពផ្លូវចិត្តដែលជាលទ្ធផលនៃការរស់នៅប្រកបដោយភាពស្មោះត្រង់និងសេចក្តីពិតជាក់ស្ដែងមនុស្សយើងច្រើនតែងងឹតងងល់និងរត់ទៅតាមការកោតសរសើរបើទោះបីជាត្រូវប្រើវិធីសាស្ត្រទុច្ចរិតដើម្បីទទួលបានវាក៏ដោយប៉ុន្តែការសរសើរដែលកើតចេញពីការបោកប្រាស់គឺมันអាចបំបត្តិនៅភាពភ័យខ្លាចនិងភាពក្តៅក្រហាយនៅក្នុងចិត្តរបស់បុគ្គលនោះបានឡើយដូច្នេះសន្តិភាពផ្លូវចិត្តរកបានដោយការពិតវាគឺជារង្វាន់ដ៏មហាសាលបំផុតសម្រាប់ជីវិតរបស់មនុស្ស40ចុងក្រោយនៅពេលដែលអ្នកស្លាប់ទៅអ្វីដែលនៅសេសសល់មិនមែនជាចំនួនអ្នកដែលពេញចិត្តអ្នកទេវាគឺជាសេចក្តីពិតដែលអ្នកបានបន្សល់ទុកអត្ថន័យចុងក្រោយនៃឃ្លាមួយនេះវាគឺរំលឹកយើងអំពីតម្លៃពិតប្រាកដនៃកេរ្តិ៍ឈ្មោះដែលត្រូវបន្សល់ទុកសម្រាប់អ្នកជំនាន់ក្រោយការព្យាយាមផ្គាប់ចិត្តមនុស្សគ្រប់គ្នានៅពេលដែលមានជីវិតវាគឺជារឿងអាសាបង់ព្រោះនៅពេលដែលយើងស្លាប់ទៅគេនឹងបំភ្លេចយើងចោលនៅក្នុងរយៈពេលដ៏ខ្លីអ្វីដែលធ្វើឲ្យមនុស្សម្នាក់អាចរស់រានមានជីវិតនៅក្នុងក្រអៅបេះដូងនៃប្រវត្តិសាស្ត្របានគឺការហ៊ានលះបង់ដើម្បីសេចក្តីពិតនិងយុត្តិធម៌ជារួមមកការជ្រើសរើសរស់នៅក្នុងសេចក្តីពិតវាគឺជាការសាងសង់នៅវិមានអនុស្សាវរីយ៍ដ៏អមតៈមួយដែលគ្មានអ្នកណាអាចបំផ្លាញបានឡើយអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយសូមជម្រាបលា